សួស្តីថ្ងៃនេះថ្ងៃទី5ខែ10បាទឆ្នាំ2017បាទនេះមកមើលការរត់លាស់រវាងក្រូចឆ្មាហើយនឹងដើមខ្វិតបាទឥឡូវយើងផ្សាំវាមកបានប្រហែលជា4ខែហើយបាទ4ខែវាបានរត់លាស់ប៉ុណ្ណឹងខ្ញុំតពីតម្រោបាទហើយក្រូចឆ្មាដើមខ្វិតបាទស្នាមតរបស់វាមានស្នាមតរស្នាមតរបាទនេះត្រួយលូតលាស់បាទដើមខ្វិតនេះដើមខ្វិតហ្នឹងណាគេថាតរឲ្យมันលូតលាស់ល្អវាមិនមែនទេមកពីយើងគាត់បានដាក់ជីមើលថែវាហើយមួយទីទៀតគឺជាក្រូចដេកូផូនដែលខ្ញុំយកត្រួយវាមកតជាមួយដើមខ្វិតបាទឃើញក្រូចឆ្មាដើមខ្វិតអានេះក្រូចដេកូផូនដើមខ្វិតក៏មានការលូតលាស់លឿនដែរក្រោយពីយើងតបានមួយខែនេះគឺមួយខែវាដោះបានប៉ុណ្ណេះហើយបាទអានោះអាក្រូចខ្លុងយកក្រូចខ្លុងមកតតែអត់ជាប់ទេជាតិរួយហើយអានេះចាំទៅក្រោយកាត់អានឹងចេញយើងតអបផ្សេងទៀតបាទសូមអរគុណ